ចាបងប្អូនទាំងអស់គ្នាថ្ងៃនេះនាងខ្ញុំមកបង្ហាញពីរបៀបលើកចង្កេះសំពត់ចង្កេះនេះគឺចង្កេះ98ទៅពាក្យ110ចាសម្រង98សំពត់បត់ឆ្វេងអញ្ចឹងសំពត់បត់ឆ្វេងមុនដំបូងគឺយើងត្រូវចាប់ត្រគាកកន្លែងនេះគឺត្រគាកធំកន្លែងនេះគឺត្រគាកធំសងខាងយើងគ្រាន់តែចាប់ចំណុចហ្នឹងមកបន្តមកទៀតយើងចាប់ផ្ដើមកាន់ចំណុចនេះហើយចាយើងលើកឡើងមកលើតោះមកយើងយកប្លង់ទី1ប្លង់ទី1គឺយើងវាស់ចំនួន8លេខចា8លេខវាស់ពីចំណុចខាងលើនេះចូលមកក្រោមចំនួន8លេខពីផ្ទាំងទី1ផ្ទាំងទី1ខាងក្នុងវាស់ពីក្រោមឡើងអពីចំណុចខាងលើនេះចូលមកក្រោម8លេខតោះមកយើងកាន់ចំណុចត្រគាកនេះឲ្យជាប់តោះមកទៀតយើងចាប់ផ្ដើមបោះបែបនេះចាបោះបែបនេះតោះមកយើងចាប់ផ្ដើមបោះបែបនេះទៀតចាបោះទៅខាងក្រោមឲ្យស្មើសម្រាប់អ្នកមានធំបោះឲ្យស្មើបែបនេះចាបែបនេះអញ្ចឹងបានន័យថាពីខាងលើចំណុចនេះចាពីចំណុចនេះមកដល់ចំណុចនេះមើលឃើញចាពីចំណុចនេះមកដល់ចំណុចនេះគឺចំនួន8លេខចាចំណុចនេះមកដល់ចំណុចនេះគឺចំនួន8លេខ8លេខដាក់ចំចង្កេះបានន័យថាពីខាងលើចុះមកកន្លែងនេះ8លេខចា8លេខបន្ទាប់មកយើងចាប់ផ្ដើមកាន់ត្រគាកសងខាងឲ្យជាប់ទៅកាន់នេះចាបន្ទាប់មកកន្លែងនេះត្រគាកសងខាងចាត្រគាកសងខាងនេះយើងបោះឲ្យស្មើចាទីឲ្យតាំងបោះឲ្យស្មើចឹងមកយើងចាក់មកចូលជាប់មួយចាបន្តមកទៀតយើងកាន់ប្លង់ទី4ខាងក្នុងកន្លែងភ្ជាប់ជាមួយគ្នាដាក់ឲ្យស្មើគ្នាបែបនេះចាដាក់ឲ្យស្មើបែបនេះលើកខ្ពស់បែបនេះសម្រាប់តែមានធំណាបងប្អូនណាចានៅខាងក្នុងនេះគឺយើងដាក់ស្មើកន្លែងនេះចំណុចអបគប់កន្លែងនេះចានៅកន្លែងនេះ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 អាពីរនេះឲ្យស្មើគ្នាតោះមកយើងកាន់ឲ្យជាប់តោះមកយើងបោះខាងក្រោមឲ្យស្មើហើយយកសតខាងលើផ្ទាំងទី3និងផ្ទាំងទីចាផ្ទាំងទី3និងផ្ទាំងទី4ហ្នឹងយើងដាក់ឲ្យដល់មកហើយយើងវាស់ចាយើងវាស់ខាងលើនេះចំនួន4លេខពីខាងលើនេះពីចំណុចចាចំណុចមួយនេះចំណុចនេះមកដល់ចំណុចនេះ4លេខ4លេខដល់4លេខនេះយើងកាន់ឲ្យជាប់នឹងចំណុចចង្កេះនេះចានៅចង្កេះនេះ4លេខចាពេលដែល4លេខហើយយើងចាប់ផ្ដើមចាក់ចូលជាប់មួយទៀនចេញមួយចាតមកទៀតយើងចាប់ផ្ដើមបោះជើងក្រោមឡើងទៅលើអស់ចាតាំងបែបនេះពេលដែលភ្ញៀវពាក់ទៅគឺតាំងបែបនេះតែម្ដងចាទាញមកស្មើបែបនេះចាហើយយើងចាប់ផ្ដើមយកចូលក្បាលរបស់យើងនេះចាបើសិនជាយើងពាក់ទៅចង់ឲ្យខាងមុខនេះរលោងធម្មតាបោះឡើងលើអស់បែបនេះមកចាពួកអីគាត់ចាស់ចាស់គាត់ចិត្តបែបស្មើស្មើរលោងស្មើពាក់ទៅត្រង់ភ្លឹងណាចាពេលដែលតាគៀកពាក់ទៅទាញទៅគឺស្មើរកជើងមកស្មើអញ្ចឹងយើងលើកបែបហ្នឹងតមកកន្លែងនេះយើងចាក់ឲ្យជាប់កន្លែងនេះចាក់ឲ្យជាប់កន្លែងនេះចាក់ឲ្យជាប់ចាបែបនេះអញ្ចឹងពេលដែលធ្វើបែបហ្នឹងហើយយើងចាប់ផ្ដើមចាកន្លែងនេះយើងគូសបែបនេះកន្លែងនេះយើងគូសកន្លែងដដែលហើយយើងចាក់សម្រងជំនាញនេះចា40 97ចាសម្រង97ចូលមកខាងទៀតឲ្យបាន97ដូចគ្នាចា97ចឹងមកអញ្ចឹងយើងចាប់ផ្ដើមចូលចំណុចចាហ្នឹងគឺយើងគូសពលានតោះមកយើងប្រឡែងបន្តិចដើម្បីឲ្យវារ រុញស្មើគ្នាបែបនេះមកចាតោះទៀតយើងយកចំណុចនេះចំណុចនេះហើយនិងចំណុចនេះចែកជា2 17កន្លះចែកជា2ស្មើនឹង8.75 8.75ចាតោះមកយើងចាប់ផ្ដើមចុះពីលេខកន្លះចាតោះមកយើងយកឈៀករបស់យើងនេះគូបែបនេះวันนี้ហើយខាងមុខនេះយើងគូត្រង់បែបនេះកន្លែងនេះចុចជាប់គូត្រង់ចឹងណាចាតបមកយកចំណុច2ហ្នឹងចែកជា2ចឹងយើងវាស់មកឃើញប៉ុន្មានតែយើងដឹងមកទាំងមុខ48ដែលជា2 20 24 24ចំណុចនេះចាខាងមុខយើងចុះចំនួនតែ2លេខទេតោះមកយើងគូអញ្ចឹងចាតមកទៀតយើងចាប់ផ្ដើមបើកបើកសន្ទាប់អកទាំងទី3និងទាំងទី4បើកមកយើងចុចចុចឲ្យចំនឹងចំណុចទាំងទី1អទាំងទី1ខាងមុខទាំងទី1ខាងក្នុងតាមតាមដឹងមកហើយយើងចាប់ផ្ដើមជាទុកមួយជើងទៀតនេះសិន រៀនថ្ងៃនេះបង ចាតោះមកយើងចាប់ផ្ដើមជាទុកមួយជើងទៀតចាប៉ុណ្ណឹងមកខាងក្រោយយើងជាទុកមួយជើងទៀតណាបើកុំឲ្យជាន់គ្នាផ្សេងគ្នាចាបងប្អូនគឺយើងជាទុកតែមួយជើងទៀតតែប៉ុណ្្នឹងទេគឺហើយហើយហើយរបៀបដាក់ចង្កេះក៏គឺយើងជាចាប់ផ្ដើមជាពុំចាតែគឺយើងមានពុំកាត់នៅលើសពុនដងនីមួយៗផ្សេងផ្សេងគ្នាទៀតចាអរគុណចង់ជិះបិទទេ